ឈប់យកច្រឡំទីទៅនេះគឺជារូបភាពក្រោយឆាកដែលមហាជននាំគ្នាយកច្រឡំទៅលើអាចារ្យធំដែលបានថតរឿងខ្លីបែបអប់រំតាក់ទងនឹងរឿងរ៉ាវដែលមានការយកច្រឡំចំពោះលោកអាចារ្យធំលើការបែកធ្លាយនៅរូបភាពនិងវីដេអូដែលមានលក្ខណៈបែបផឹកស៊ីជាងរួមក្នុងបាននិងការរួមគៀកជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់កាលពីពេលកន្លងទៅនោះ គឺត្រូវបានរៀបត្រដាងពីការពិតហើយក្រោយពីមានការទម្លាយនៅឈុតឆាកសម្ដែងកាលពីម្សិលមិញនេះយ៉ាងណាមិញចំពោះឈុតឆាកសម្ដែងកាលពីម្សិលមិញនេះគឺទទួលបាននៅការចាប់អារម្មណ៍ពីមជ្ឈដ្ឋានមហាជនជាច្រើនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ក៏មានការយកច្រឡំដែលថានេះគឺជាហេតុការណ៍ពុតផងដែរនៅក្នុងឈុតឆាកដែលសមត្ថកិច្ចបានចុះអន្តរាគមន៍បង្ក្រាបយុវជនសេពគ្រឿងញៀនដែលមានអាចារ្យធំជាទូសម្ដែងនោះ ហើយមួយវិញទៀតនោះលោកអាចារ្យធំដែលកាលពីពេលថ្មីៗនេះលោកត្រូវបានមហាជនជាច្រើនបានរិះគន់ចំពោះឃ្លីបវីដេអូមួយដែលលោកបានពាក់មួកនិងពាក់ម៉ាស់រោមជារៀងបែបលក្ខណៈមិនសមរម្យហើយក៏ត្រូវបានអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនដែលបានបង្ហាញយ៉ាងច្បាស់ថាក្នុងឈុតឆាកនេះគឺមានការថតយ៉ាងផ្ចិតផ្ចង់ពីអ្នកកាមេរ៉ាផងដែរសូមជម្រាបផងដែរថាចំពោះសាច់រឿងលក្ខណៈអប់រំខ្លីនេះគឺមានការចូលរួមសម្ដែងពីលោកអាចារ្យធំលោកសានប៊ុនធឿននិងតារាដទៃទៀតជាច្រើនរូបផងដែរចំណែកឯអ្នកដឹកនាំរឿងវិញគឺជាអ្នកដឹកនាំដែលផ្ទាល់ពីអាចារ្យដំពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាក្នុងគោលបំណងដើម្បីចូលរួមជួយអប់រំយុវជនខ្មែរឲ្យចេះ
ដែលកូនលោកមកគឺមានការយកច្រឡំចំពោះលោកអាចារ្យធំចាដែលកូនលោកមកគឺមានការបៃតងនៅរូបភាពក៏ដូចជាវីដេអូដែលមានលក្ខណៈបែបផឹកស៊ីនិងរំកិច្ចកិច្ចជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់នោះការពុតទៅគឺជាការថតសម្ដែងឬបែបអប់រំខ្លីតែប៉ុណ្ណោះចាចំពោះព័ត៌មាននេះដែរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចានឹងសូមបន្តជូនអត្ថបទជាបន្តទៀត ចាដែលតេតតងតំណងទប់អារម្មណ៍ក្រោយពីលោកប៊ុនរឿនបានប្រកាសលែងលះបរិយាចំពោះករណីដែលបានយកឡានទៅលក់និងយកមាសមួយចំនួនរត់ទៅចាក់ចោលគ្រួសារនោះលោកជំទាវហ៊ុនសែនណាតក៏បានមានប្រសាសន៍លើកឡើងដែរថាដោយដែលប្រិមត្តនឹងមហាជនជាច្រើនប្រកាសជាបានទទួលជ្រាបដោយមកហើយអំពីរឿងរ៉ាវតេតតងទៅនឹងលោកជួនប៊ុនរឿន អគ្គនាយកបណ្ដាសារព័ត៌មានTNB ដែលត្រូវបានផលិតយឺរបស់លោកបានយករថយន្តមក Toyota Tacoma ពណ៌សពិស្លាក់លេខភ្នំពេញ PIN00កាសັບយកទៅលក់ធ្វើឲ្យរូបលោកមានក្តីឈឺចាប់ជាខ្លាំងជុំវិញរឿងរ៉ាវខាងលើនេះដែរលោកប៊ុនរឿនក៏បានឡាយជាវីដេអូបញ្ជាក់តេតតងនឹងបញ្ហានេះផងដែរដោយលោកបានមានការរៀបរាប់ថាលោកមិនមានបញ្ហាឈឺប្រកែកគ្នាជាមួយនឹងប្រពន្ធគាត់នោះឡើយហើយពេលដែលប្រពន្ធលោកបានយករថយន្តទៅលក់នោះក៏លោកមិនបានដឹងនោះដែរ ហើយមួយវិញទៀតនោះលោកប៊ុនរឿនក៏បានប្រកាសដែលថាលោកនឹងភរិយាមិនមានការជាប់ពាក់ព័ន្ធនឹងគ្នាទៀតនោះទេហើយពេលនេះលោកក៏កំពុងរៀបចំឯកសារប្តឹងទៅតុលាការដើម្បីលែងលះផងដែរដោយឡែកចំពោះរឿងរ៉ាវនេះដែរលោកជំទាវហ៊ុនសែនណាតក៏បានមានជាមតិលើកឡើងដែរថាលោកក្មួយអើយដកឃ្លាមួយចំហៀងសិនមើលលោកគាត់ខឹងបន្តិចបន្តួចត្រឡប់មកវិញកូនដល់ទៅ4នាក់ អត់ម្ដាយគិតឡើងវិញមើលរស់នៅជាមួយគ្នាយូរហើយនោះមិនដាច់ឆ្លុះប្រកែកពាក្យសម្ដីគ្នាអញ្ចឹងទេកុំអើខំពេកធ្វើចិត្តត្រជាក់ត្រជាក់ឡើងសិនមើលចានេះគឺជាអត្តន័យសាររបស់លោកជំទាវហ៊ុនសែនណាតលោកបានសរសេររៀបរាប់រឿងរ៉ាវតេតតងទៅនឹងរឿងលោកប៊ុនរឿនដែលបានប្រកាសថាលែងលះភរិយាចំពោះករណីដែលបានយកឡានទៅលក់នោះចាហើយចំពោះបទនេះនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ នឹងសូមអរគុណលោកអ្នកដែលតែងតែចូលតាមដានជាមួយនឹងវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់សូមតែជួយ subscribe ឬជួយរូបកងកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមសូមអរគុណសូមជម្រាបលា